នៅគ្នាមកនេះអត់ថាចេះយំមកនេះនៅគ្នាតែកុំតែដុសរោមកអត់ទាន់ធ្វើចិត្តទេហើយយ៉ាងមួយនេះដុសរោមចិត្តចិត្តតែនេះព្រោះអានេះកាត់មុនអានេះប្រហែលថ្ងៃ5 6ថ្ងៃនេះអាចការកៅវិញមុន2នៅគ្នាអាច2ថ្ងៃហ្នឹងបលែងតែគលីកលងបលែងទាំងអីតែការកៅហ្នឹងបលែងទៅអស់ដល់ពេលមានណាមកវិញដេញចាប់អត់បានដេញចាប់អត់បានវាមុនដេកលើទ្រុងដេញចាប់អត់បានដល់ពេលហ្នឹងដេញយកដេញឡើងហើយតែក្នុងភូមិទៅព្រលឹមឡើងឃើញមកតែវាលេងអត់ឃើញមកតែហើយតាំងពីថ្ងៃហ្នឹងមករៀងរហូតមើលតែវាអត់អោចចាំអត់ចាំហ្មងអត់ចាំបើរត់ច្រកចូលខ្លួនឯងអត់អត់ទៅអត់ខ្វល់បើយើងដេញចាប់វាវាផ្អើយកឡើងវាផ្អើតែបើយកឡើងមកខ្ញុំថាចាំបើវាអត់អោចចាំខ្ញុំអត់ចាំទេចង់វារត់ច្រកខ្លួនឯងចូលខ្លួនឯងអត់ពេលវាព្រមចំណៃវាយើងដាក់ចំណៃចិត្តមកច្រកខ្ញុំប៉ឹងគាត់ច្រកវាចូលហ្នឹងហើយចាំអត់មានអីណាគ្នាវីដេអូទាំងទាំងយ៉ាងខ្លាំងណាស់ក្រោមអ្នកនរគ្នាយ៉ាងណាតែសត្វសត្វលោកពេលខ្លះសត្វខ្លះឆ្លូតឆ្លូតទៅសត្វសត្វខ្លះកំខ្លាំងណាស់ក្មួយនេះផ្លែកខុសគេហ្មងចូលផ្លែកហ្មងផ្លែកផ្លែកមកផ្លែកផ្លែកតាមទូទៀតខាជានីបើមិននេះឈ្មោះលេមកទូទៅមកនឹងទៅយ៉ាងវាដល់ពេលអាមួយនេះអើនេះអរគ្នាឲ្យជួយចិត្តស្គីបខ្ញុំម្នាក់មួយមកហើយកុំបាច់បាក់រូបណាស់ខ្ញុំមិនទៅបានវីដេអូមកខ្ញុំអរដោយសារតែចេះនេះអរគ្នាអើខ្ញុំគាត់សុំអធិស្ឋានទៅដល់ប្រូម្នាក់ផងគាត់មិនសុំទិញឡូមកខ្ញុំទី1អត់ឡានផ្ញើទី2គឺខ្ញុំអត់នេះអត់ទេមើលសត្វលោកញីឈ្មោះអញ្ចឹងណាហើយណាមួយវាច្រឡំគ្នាឲ្យវាមានគូវាតាតែឡៅច្រឡំគ្នាអស់លេងដឹងណាគូណារោបកាត់មកគូដែរអត់បានដឹងណាគូណាអញ្ចឹងណាក្នុងបបាក់បកាត់ខ្លាំងមែនតើហ្មងអត់ចេះមើលតែធូបងបងណាអត់ចេះមើលពួកហ្នឹងវាមើលពួកបាក់មើលអញ្ចឹងបាក់ទៀតអញ្ចឹងចាំមើលវាពងហូតដែរហាប់ថាលីលីលីប្រាដែរក៏ហ្នឹងឯងអូតើវ៉ាតើវ៉ាហើយនេះឡើងហើយតើវ៉ាហើយតើវ៉ាហើយតើវ៉ាហើយអញ្ចឹងវីដេអូនេះខ្ញុំមិនចាំបានតែប៉ុណ្ណឹងយកប្រាប់ថាជួបគ្នាវីដេអូហើយបាទ